ប្រគួតចុងក្រោយផ្ដួលកីឡាករមកពីអ៊ីរ៉ង់ឲ្យសន្លប់គេមានសុខកំណើតនៅភូមិអូព្រះឃុំអូក្រៀមស្រុកសម្បូរខេត្តក្រចេះបន្តិចទៀតនឹងថ្វាយបង្គំគ្រូតាមរបៀបឥន្ទ្រីសម្ដែងរិទ្ធវឹកហាត់នៅក្លឹបរដាលធនសុភីគុណខ្មែរនៃសមាគមកីឡាករយុទ្ធពលខេមរៈភូមិន្ទបងវឹកដោយលោកគ្រូធុនសុភាអរលោកលោកស្រីអ្នកនាងកញ្ញាក៏សូមស្វាគមន៍អិចតុកកែធូតវណ្ណា តាមអាយុ25ឆ្នាំប្រគួតប្រមាណ70ប្រគួតបានចំនួន25ដងឈ្នះ18ចាញ់9ស្មើ1ដួលនៅគូប្រគួតនឹងសម្រាប់ចំនួន8ដងគេមានសុខភាពនៅឯប្រទេសឡាវអស់លោកលោកស្រីមានអាក៏សូមណែនាំឲ្យស្គាល់ដំរីពិធីឆ្លងដែនហេចន្ទា បន្ទូលទស្សនិកជនបាទយើងឈានចូលមកដល់ទូឯករបស់យើងបាទសម្រាប់ការប្រគួតនៅលើសង្វៀនត្រាហ្គេនគុណខ្មែរសប្តាហ៍នេះបាទពិតជាអរគុណមែនទេបងប្អូនដែលកំពុងតែទស្សនានៅលើ page បាទរបស់ទូរទស្សន៍ជាតិកម្ពុជានិង page ធ្វើការនេះវាបាទអរគុណនៅរាល់ comment របស់បងប្អូនបាទគឺ comment លើកទឹកចិត្តបាទ comment ជូនពរទៅដល់កីឡាករគុណខ្មែររបស់យើងថ្ងៃនេះតាំងពីគូទី1តាំងពីគូថ្នាលឈុតថ្នាលឈុតយុវជនរហូតដល់គូឯករបស់យើងនេះបាទគឺអរគុណសម្រាប់ការគ្រប់គ្រងរបស់បងប្អូនបាទហើយថ្ងៃស្អែកយើងនឹងបន្តជួបគ្នាជាបន្តទៀតនៅស្ទូឌីយោបាទគឺអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាជាមួយនឹងសង្វៀនគ្រុឌគុណខ្មែរវិញម្ដងបាទជាមួយសង្វៀនគ្រុឌគុណខ្មែរម្ដងហើយថ្ងៃស្អែកយើងមានការប្រកួតគឺមានបែបផែនបែបច្រើនអាលក្ខខណ្ឌបាទមានគូ Foreman Tournament មានគូមិត្តភាពជាតិនិងជាតិបាទមានគូមិត្តភាពអន្តរជាតិចឹងហើយថាថ្ងៃស្អែកយើងរៀបការប្រកួតរៀបផ្លែជាងថ្ងៃនេះបន្តិចដើម្បីជូនបាទជាចំណីអារម្មណ៍ទៅដល់ពុកម៉ែបងប្អូនហើយតាមរយៈការប្រកួតនៅថ្ងៃនេះទុកផ្ញើក្តីនឹករលឹកបាទផ្ញើសារជូនពរបាទទៅដល់បាទគឺពុកម៉ែបងប្អូនដែលរស់នៅតាមបន្ទាត់ព្រំដែនជាពិសេសគឺបងបងពូពូដែលជាវរៈកងទ័ពដែលពលានស្មាននេះក៏កំពុងតែទស្សនាកំសាន្តអារម្មណ៍ឲ្យបានធូរស្រាលបន្តិចបាទជាមួយនឹងការប្រកួតគុណខ្មែររបស់យើងហើយក៏ជម្រាបជូនទៅដល់បងប្អូនរបស់យើងសប្តាហ៍ក្រោយបាទគឺសង្វៀន Dragon សង្វៀនគ្រុឌបាទរៀបចំដោយក្រុមហ៊ុនវឌ្ឍនៈព្រំរីហើយយើងមានការផ្សាយផ្ទាល់ដោយអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាបាទគឺយើងទៅជួបបងប្អូនបាទនៅខាងស្រុកស្ទឹងត្រង់បាទគឺខេត្តកំពង់ចាមបាទទឹកដីដែលសម្បូរទៅដោយអឺធនធានធម្មជាតិច្រើនបាទនៅខាងនោះបាទ ដីក្រហមណាដីក្រហមដីស្អិតបាទអញ្ចឹងចាប់ចិត្តចាប់អារម្មណ៍បាទសម្រាប់បងប្អូនគេនោះអញ្ចឹងសប្តាហ៍ក្រោយយើងក៏រៀបការប្រកួតឲ្យចាប់ចិត្តជុកចិត្តដល់អារម្មណ៍ជូនដល់បងប្អូនដែរហើយជំរាបជូនបើបើចោះយើងមានការប្រកួតដណ្ដើមទៀនប្រាក់លៀនហើយក៏យើងមានការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ត្រាកិនគុណខ្មែរដែលជាខ្សែក្រវ៉ាត់ទី2បាទនៅលើសង្វៀនត្រាកិនគុណខ្មែរហើយបើនិយាយពីខ្សែក្រវ៉ាត់ត្រាកិនគុណខ្មែរទី2ប៉ុន្តែបើនិយាយពីការប្រកួតខ្សែក្រវ៉ាត់អឺគឺ បាទទីនេះត្រូវហើយបាទព្រោះលោកបញ្ញានេះប្រកួតខ្សែទៅសង្វៀនគុលទេបាទ WKN ដែលទើបតែប្រកួតបញ្ចប់ថ្មីថ្មីនេះហើយក្នុងនោះគុណខ្មែររបស់យើងក៏បានបង្ហាញវត្តមាននៅក្នុងគេហទំព័រដ៏ល្បីគឺបងរិចផងដែរបាទដែលជាគេហទំព័រដែលនិយាយអំពីទិន្នន័យនិងកីឡាករលំដាប់កំពូលទូទាំងពិភពលោកអញ្ចឹងគុណខ្មែរយើងក៏បង្ហាញនៅក្នុងនោះហើយជ័យជំនះរបស់លោកបញ្ញាក៏គេបានចូលរួមនៅក្នុងគេហទំព័រមួយនេះដែរបាទអញ្ចឹងខ្សែក្រវ៉ាត់បាទរបស់ត្រាជាគុណខ្មែរថ្មីមួយទៀតនឹងបង្ហាញខ្លួននៅដីស្ទឹងត្រង់ហើយទៅតាមដំណឹង រាកិនគុណខ្មែរគូទី6ដែលឈ្មោះមិត្តភាពអន្តរជាតិរវាងកម្ពុជាឡាវទឹកទី1 round 1 បាទអរគុណច្រើននេះទស្សនៈទឹកទី1បាទការប្រកួត3ទឹកបាទគុណបណ្ណាបាទជួយរបស់គុណបណ្ណា ទៅពួយ បាទជួយបណ្ណា ពួយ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  តបក្រោមពីបណ្ណាធាក់ឆ្វេងរបស់ អើ ភេទ គ្រប់ ចុះ យកបាយពួយសក្របាយពួយសក្រ តែអ្នកឆ្វេងឆ្វេងឆ្វេងតែលេចមួយមួយមួយបាទចែករបស់ភេទចុះបាទតបក្រោមពីបណ្ណាបណ្ណានេះស្វិត ឲ្យលើកឲ្យលើកឲ្យលើក ល្មមល្មមនិយាយបែកគ្នាបាទ ឲ្យលើក និយាយទៅណាបាទអាយ៉ាកែបាត់របស់ភេទចុះបាទបាទចាប់គ្រៀងបាទទីទីទីនេះទីចូលប្លង់របស់អឺបាទ ក្រោមក្រោមក្រោមជ្រីជ្រីជ្រី បណ្ណាក្រោមជ្រៀកចូលប្លង់បណ្ណាហើយ ពួយពួយឲ្យលើកឲ្យលើកក្រោមបាយពួយបាយពួយ ទីរបស់ ក្រោមអឺបាយពួយបាយពួយបាយពួយ របស់បណ្ណាកែបត់របស់ភេទចម្បា លើកលើកក្រោមក្រោម បាទហើយស្ដាប់ ពួយបាយពួយក្រោមអឺក្រោមក្រោម យ៉ាកាត់ធ្វើអស់ចំហអត់អី ក្រោមជើជើ ដាក់ឲ្យជួយដូចគ្នា ជើមកក្រោមក ែបត់របស់ភេទចម្បាចាប់ជាមួយមួយគ្នាក្នុងដូចគ្នាបាទអាចតំណាងបាទបណ្ណាបាទពីយុគ រើប្រាក់តិច លើកលើកមកលើកមក បាទ លើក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  លើកល្មមបាទទៅតទៀតបាទតាមរបស់គុណណា លើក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  បាទចាប់ចាប់គុំរបស់គុណណាគុំរបស់កែងប៉ែបាទកែងប៉ែរបស់គុណណាបាទលោកទុយវណ្ណរាក៏បំបី កំក្រោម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 ទៅទៅទៅក្រោមក្រោម តាមណាចូលចាប់ជាថ្មីបាទចាប់ចាប់ចាប់ជាថ្មីបាទពេញចំបាចំបាយកជើងចំបាកែងឆ្វេងបាញ់ត្រង់បាទណាលឺបាទលឺទៅតទៀតលោកទុយវណ្ណរាក៏បំបី ไปไหนต้นក្រោមไปไหนต้นក្រោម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  វណ្ណរានេះអត់អត់ចេះថយទេបាទអត់ស្អីថយអត់ស្អីថយអត់ចេះថយហ្មងបាទកាន់តែឈឺកាន់តែវាយកាន់តែដើរចូល ក្រោមក្រោមក្រោម ចូលលើកលើកលើកចូលចាប់គ្រាកែនេះនេះកែឆ្វេងបាទរុះចាប់បាបាទវិញរបស់ចំបាចំបានេះជាយើងចេញកែបាទបាទទីកែកែស្ដាប់នេះរបស់បង បុកទៀតបុកទៀតបុកទៀត បាទគ្រាកែតាមទៅវិញ បានកែទៅទៀតទៀតទៀត ពីលោកទៅដល់ដល់ អឺ លើឆ្វេងរបស់អាភេទចំបា អឺតា គឺបាណា ក្រោមไปលើក្រោមไปលើក្រោមไปលើអឺអឺ តែស្ដាប់ទៅណាជាយពីងទីអឹបអបកលោកកញ្ញាកណាទីញ៉ាំ ไป បៃ លើ ទីសិន ក្រោមไปលើ បៃពួរបណ្ណាសំបណ្ណាសំរឿងត្រាកិនបណ្ណាស្ដាប់បណ្ណាបោះគុំទៅវិញ ចាប់ទឹកទី1 កែងស្ដាំស្ទាំងឆាបពីផេតចម្បាបាទចាក់ជើងក្រោមរបស់បណ្ណាបព្យាយាមលើកកណ្ដាប់ដៃតាមត្រង់ចូលប្លុកឃុំម្នាក់មួយដូចគ្នាណែគាត់ព្យាយាមបាក់ទៀឃុំធ្លាក់បាត់កែងខ្លីបលហើយចុងច្បុះហើយក៏ទៀបព្យាយាមចូលចាប់គ្រាមកបាក់កែងឆក់បាទពីកែងស្ទួនរបស់កីឡាករធនបណ្ណាបាទបណ្ណាឥឡូវពេលគាត់ចូលចាប់គាត់អត់បាទអត់ព្យាយាមតែជង្គង់គេថាមានលើមានក្រោមបាទឥឡូវនេះការប្រកួតក៏ឈានចូលមកដល់ទឹកទី2បាទយើងត្រៀមរីករាយទស្សនាការប្រកួតដ៏ជួយចិត្តជាបន្តទៀតផងដែរបាទ នៅទឹកចង្ក្រៅ បាទការប្រកួតបាទទឹកទី2ឡើងមកចាក់តាមបដូរកែងជង្គង់បន្តទៀតបាទហែកជង្គង់នៅខាងក្រោមមកដល់ត្រូវដល់ទីដងឆៃដៃទៅបាទបាទជង្គង់នៅលើបាទចាក់ជង្គង់មួយអរហែកជង្គង់ជង្គង់របស់កីឡាករធនបណ្ណាជង្គង់ហើយគ្រូអាញាកដាលគ្រូទុយបណ្ដាក៏បាទជង្គង់បីធាត់កីឡាករហើយក៏បាក់ទីចូលមកកែងឆក់កែងខ្លីដូចគ្នាបាទចូលទៅហើយបាទជាងសម្រាប់អីបាទតើចូលលើបាច់ឈាមបាទតែសំខាន់គឺសុខបាទព្រោះដល់បណ្ណាមកទឹកមែនទេអ្នកបើសិនព្រោះថាការប្រកួតនេះទៅទឹកទៅគ្នាចឹងថាចាប់តាមចូលទៅទុំទុំរបស់បណ្ណាចូលទៅចឹងបាទជាជាកែបកែផ្លូវរបស់បាទគុណបណ្ណាដែលទៅបាសមកឡើងក្រហមខ្នងជាប់ទៅដល់សាច់គង់របស់បណ្ណាបាទអោជាបន្តទៀតទុំទុំរបស់បណ្ណាទុំទុំបណ្ណា ទៀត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  អោទៅផ្ទះបណ្ណាពីគុំបាទសំវិញរបស់ទៅបាទ លើកទៀតលើកលើក អាយ៉ាដល់មានរឿងស្ដីមានរឿងដល់សង្គមមានទៅមានមកមានទៅមានមកបាទខ្ញុំស្រីពេញទាំងក្រៅកំពុងតែបោះឡំ ក្រោមក្រោមក្រោមអឺក្រោមទៀតក្រោមទៀតអឺក្រោម បាទលោកសាំសងពីរបស់អច្ចបាលបាទលោកក៏ដាក់ដៃជួយតាមត្រង់ លើកអឺអឺ បាទអោជាប់បាទជង្គង់ទល់បាទជាយាមទល់ជង្គង់ចូលមកផ្នែកច្បាប់បាទរឿងរបស់ធនបណ្ដារឿងអាញាកដាលចាប់បបាយ ក្រោមក្រោមណាណាជើងជើងជើងក្រោម តែតែមិនទាន់ធ្វើអ្វីគ្នាបានសម្រាប់ការប្រជុំនេះបាទធនបណ្ដាជាណា អឺកាត់ជើងក្រោមលើកលើ ហើយច្បាប់បាទហើយច្បាប់មកស្រីចៃ កាត់ជើងក្រោម បាទស្ទាត់មកជួយ កាត់ជើងក្រោម បាទអឺទៅទៅគួយគួយ កាត់ជើងមុខកាត់ជើងមុខកាត់ជើងមុខ ស្នុកបាក់ខ្លាំងមែន អើកាត់អើកាត់អើ ចាក់ជើងក្រោមណាបាក់កែកោទៅរបស់ច្បាប់បាទអត់ទៅ លើកលើកលើកអឺ បាទទៅ លើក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 ទៀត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 ចាក់ទៀតទៀតទៀតលើក ไปพูดจะขอไปพูดจะขอไปพูดจะข้างจะข้าง จะปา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 จะปาเกลียวปาปาตาตาไปไอ้สังปาไก่สองไม่เลยปาเสียวใส่ตัวเดียวปาเสียวใส่ตัวเดียวไก่มุนมุนบลายบลายจนจะบอกหมด หน้ามันเลิกหน้ามันเลิกกับเขามันเลิกมันเลิกกับเขาตัวน่ะเออ បាទហូរហត់នឹងផែនកងខាងឆ្វេងហើយ បាទនឹងទៅដល់បាទដល់ឆាប់ពាន់ឆ្វេងកសាច់ចូលកែងរបស់ផាចម្ប៉ាបាទគឺច្បូតមកបាទលោកហើយដល់ បាត់លើបាត់លើបាត់លើ តបទីចុងក្រោយបាទជាបាត់សួរកែងឆក់របស់ផាចម្ប៉ា កោតកោតកោតអើកោតកោតអើ បាទចៃកែងបាទកែងរបស់គាត់ចុងក្រោយរបស់ធម្មតាធាក់តរបស់ផាចម្ប៉ាបាទជាដោះស្រាយធរការទៅចាំដោះលឿនដោះលឿនដោះផ្សេងផ្សេងស្ដាំ ទី2 បាទចុះទឹក បណ្ណាំតបស្កាត់ជុំក្រោមមួយដល់ជុំបោះជង្គង់មកឆ្វេងឆ្វេងហើយចាក់ជង្គង់សងវិញទៅចម្ប៉ាមានទៅមានមកមានទៅមានមកដល់ចូលតបជើងក្រោមទៅចម្ប៉ាវិញដៃកាត់ប្រងទុកកៃពាត់មកនេះប៉េះប៉េះហើយប៉េះហើយចាប់គៀកគៀកជប់ប្រដាប់កែងទៅមួយទៅកន្លែងនេះធ្វើបណ្ណាមានរហិតគោះកែងទៅមួយទៀតបាទកែងមួយទៀតកអន្តរូវម្ដុំអន្តរូវម្ដុំបីកាយស្ទួនបាទបណ្ណាបណ្ណានៅធ្វើមិនដឹងបាទចូលដល់ទឹកទី3ទីទឹកឡងមកកែងតែចម្ប៉ាមានកែងច្រើនវណ្ណាចេញជង្គង់ច្រើន ហើយទឹកចុងក្រោយ ដាក់ជើងក្រោមមកខ្លាំង ត្រាំកិនគុណខ្មែរគូទី6ដែលឆ្លងមិត្តភាពអន្តរជាតិរវាងកម្ពុជាឡាវទឹកទី3ជាទឹកផ្ដាច់ព្រាត់ Final round តែទី3ដែលជាទឹកសម្រាប់ថាអ្នកណាទទួលបានជ័យ អើអាហ្នឹងអាហ្នឹងធាក់ធាក់ ចេញហើយធាក់ចេញសងធាក់ចេញចាក់ជើងបោះ ជើងមុខអាជើងមុខជើងមុខអើហ្នឹងអើជើងមុខ ពីជុំវណ្ណាไปទៅលើไปទៅលើទៅទីវណ្ណាឆក់ឆ្វេងវណ្ណាឆក់ឆ្វេង អាហ្នឹងអាជើងហ្នឹងអាជើងទូនមកជើងទូនអើជើងហ្នឹងជើងហ្នឹងជើងហ្នឹង ជើងឡើងវណ្ណាជើងហ្នឹងមួយវណ្ណាវាយតាមពីដៃលើវាយតាមពីដៃខាងលើដល់ជួយវាយ ពូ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  ពូពូពូ ពូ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  ទៅច្បាប់ទៅលើទៅច្បាប់ ពូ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 លើកលើកលើក កាច់កាច់កាច់ឲ្យកាច់ជិះកាច់ជិះនេះទៅជិះទៅទៅដល់ចប់ទៅបាទ រៃកនរៃកនរៃកនអឺទៀតទៀតទៀតហើយហើយហើយអឺហើយ ដល់ចូលចាប់អោបចាច់កាច់ដល់បាយបាយ Let's go let's go លើកលើក ដល់ទៅចាក់ទៅ អើ ជិះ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 ដល់ ទៀតទៀតទៀតរៃកនរៃកនទៅក្រោមក្រោម ចូល អឺអឺតាអើយតាអើយតាក្រោមទៀតតាក្រោម បាទជង្គង់កាច់មួយចាក់ជង្គង់ទៅប៉ាជង្គង់ជង្គង់មួយកាច់កាច់កាច់ លើកលើកលើកអឺ ពូចាក់ជង្គង់មួយពីពីដល់ជង្គង់ហើយណែសល់ប្រឡោះជឿនេះដាក់ដល់ រៃកនរៃកនរៃកនរៃរៃកនរៃកន ណាដល់ចូលទៅ អើ ដល់ជង្គង់ក្រោមមួយពី ក្រោមលើកអឺ ទៅប៉ាបាទដល់បាទជង្គង់ទៅបាទអត់ដល់ក្រោមបាទអត់ដល់ជង្គង់អត់ដល់ស៊ីពូចាក់ជង្គង់មួយជង្គង់ចាក់ពីក្រោយដល់ទៅប៉ាចាក់ចិត្តក្រោយឡាញ៉ាយល់ទៅណាគុំតទៅណាគុំតទៅណាអត់ដល់ចាប់ជង្គង់តទៅណានៅទីនេះដល់ទៅយ៉ាងនេះគុំ តតតតត ចូលទីបណ្ណាបណ្ណាដល់ចូលទីបន្តគាត់ឆ្វេងលើកបណ្ណាលើកលើកលើកបណ្ណាលើកលើក លើកស្រុកបាំងមកលើកស្រុកបាំង ចៃចៃមួយញ៉ាណានេះសិន ពីតពីតពីតហើយហើយហើយ ហើយឡើងអស់ហើយហើយ បាក់ទៅមុខបាក់ទៅមុខអើយអើយទៀតអើអើទៀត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 អើកាត់ទៀតអើអើយអើពូពូអើពូទៅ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 ពូពូ ទី3 3 ទៅវិញដូចគ្នារបស់បណ្ណាបាទព្យាយាមចាក់ជង្គង់បាទទាញបាទហើយក៏បញ្ចប់តែម្ដងសម្រាប់ការប្រកួតបាទគឺអឺ3ទឹកបាទអញ្ចឹងយើងស្ដាប់ការប្រកាសបន្តិចទៀតនេះបាទការប្រកាសលទ្ធផលជាផ្លូវការចាំមើលទៅតើបាទគូនេះបង្គោលក្រហមជាអ្នកឈ្នះឬក៏បាទបង្គោលខៀវជាអ្នកទទួលបាននៅជ័យជំនះបាទ ក្រហមធុនវណ្ណាឈ្នះកីឡាករបង្គោលខៀវដោយពិន្ទុ